អ្នកប្រដាល់ទី1រងវងទឹកទី1គូអន្តរជាតិចុងក្រោយមឿនសុកហុចបាទបាទសូមបញ្ជាក់បងដែរថាគូនេះប្រកួតតែ3ទឹកទេបាទ3ទឹកតើសុកហុចនឹងនាំក្បួនតោះស្រាយយ៉ាងណាបាទតាប់តួនតួនសុកហុចនាំក្បួននាំក្បួនក៏ត្រឹមដូចគ្នាណាបរិរាមក៏និយាយខ្មែរបាននិយាយបានតែបើយើងនិយាយជាភាសាខ្មែរកណ្ដាលជាងនេះគាត់ដាប់ចង់តតទេបើនិយាយខ្មែរយើងម្ដុំខាងបកងសំរៀបទៅប្រទីមានជ័យគាត់ដាប់បានខ្លះព្រោះជំនាញខាងនោះគាត់តម្លាក់ដំណើរនេះចិត្តដិតហើយបងប្អូនខ្មែរយើងជំនាញប្រទីមានជ័យអដមមានជ័យនឹងគាត់យល់គ្នាដាប់ទៅសួមតិចដូចគ្នាដាំរបស់សុខុចប៉ាត់កាយមួយទៀតតែក្បួនដាំក្បួនចាប់ជើងបានទាត់ជើងក្រោមតែសុខុចតោងតែរេងទៅហើយមិនគួរទេបាទលាក់កោដែលកៅថាមានចំហររឹងមាំដូចជាដាំក្បួននេះក៏មិនងាយមានអ្នកណាធ្វើគាត់ត្រឡប់បានដែរបាទក្នុងខ្មែរគាត់ប៉ះចង់ទាំងអស់ហើយលាក់កោខ្លាំងៗបាទគាត់ថាបបាក់មិនចង់ជួបតែមួយនេះគឺបើកខំបាទនរតែគាត់បាក់បាក់គ្នា4 5 10ឆ្នាំមុនដល់ហត់ជាយឹមដាល់1 2ប្រយោជន៍ចម្ងាយទៅលើមុខ5ក្បួនបាទគាត់ផងដាល់ផងគាត់វែងមួយជើងរបស់តាហុចក៏បន្តដល់ក្នុងរបស់តាហុចគាត់ឆ្លាក់ជាទុំជាតិកម្ពុជាយើងតែម្ដងបាទកលាញ់ជាតិដាស់ខ្លួនឯងប៉ុណ្ណាមើលតាការសាក់របស់គាត់ទៅដឹងហើយពេលដែលប្រកួតនៅក្នុងស្រុកឬក៏ក្រៅស្រុកបាទឃើញថាយើងក៏មានមោទនភាពសម្រាប់កីឡាករកម្ពុជាយើងខ្លាំងណាស់ដែរបច្ចុប្បន្ននេះឃើញថារីកចម្រើនខ្លាំងបាទចេញទៅក្រៅប្រទេសច្រើនល្បីល្បាញបាទហើយនេះការប្រកួតរបស់យើងក៏ចាប់ផ្ដើមពាក់កណ្ដាលទឹកហើយចង់ចប់ទឹកមួយដែរហើយអំក្បួនក៏នៅតែរឹងពឹងដដែលរក្សាជំហរមិនសម្រុកទេគឺប្រកួតលក្ខណៈចាំត្រង់ឲ្យសុខុកជាអ្នកបាទមើលសុខុកជាអ្នកសម្រុកវិញសុខុកអត់ទាន់ហ៊ានប្រេះផ្ដាស់ជាមួយអំក្បួនដែរព្រោះអំក្បួនក៏ដឹងច្បាស់បាទការចាប់ច្បាស់អូយមួយស្ពត់ខ្មោចមួយជើងនេះអាឌឺដងតិចតួចបាទចប់ទឹកហើយតែសម្រាប់តែអន្តរជាតិម្ដងទៀតបានចប់ទឹកទី1ហើយគូនេះប្រកួតត្រឹមតែ3ទឹកប៉ុណ្ណោះរវាងមឿនសុខុចកីឡាករកម្ពុជានិងកីឡាករបាទថៃនាំក្បួនទួងប្រាសាទហិនមួយទឹកទី1អមាញ់មិញឃើញថាប្រយ័ត្នប្រយែងរៀងខ្លួនតែសុខុចក៏មានឱកាសបាទឆ្លៀតឱកាសប្រើអាវុធធ្ងន់ធ្ងរទៅលើនាំក្បួនដែរទាំងទាត់ក្រោមអ្នកកែងអូយចាប់ជើងបានបាទទាត់ជើងក្រោមមួយជើងធ្វើឲ្យនាំក្បួនដួលអាញាកណាក៏ចំណាប់បាទមែនតើគឺលោកជារិទ្ធអូយមួយដៃរបស់តាមក្បួនអុកក្កូតទៅហើយតែអាញាកណាមិនរត់ទេមិនរត់ទេអាអាកណាមិនទាន់រត់ទេអូយអូយអូយលេងមួយណាលេងជាមួយតាមក្បួនអាប្រយ័ត្នប្រយែងមិនតិចបាទប្រយ័ត្នប្រយែងមិនតិចមិនគួរថាប្រើកម្លាំងបាយទេត
ំពោះកីឡាករលំដាប់នេះគឺត្រូវតែប្រើចិត្តសាស្ត្រឲ្យបានច្រើនជាងប្រើកម្លាំងបាទអូយចូលមកដៃមកដៃរបស់ឆ្នាំក្បួនចាំត្រង់កន្លែងនេះបានផលល្អមែនទែនមើលទៅហុចរបស់កម្ពុជាយើងហាក់បីដូចជារៀងប្រហែលមែនទែនប្រហែលនៅត្រង់បាទនៅពេលដែលគាត់ចូលវាគេហាក់បីដូចជាផ្លិចបាត់ខ្លួនឯងຕົកឲ្យច្រឡប់ហោច្រើនមែនទែនក្បួនចាំក្បួនត្រង់បានគេហៅថាចាំត្រង់បានផលបាទយើងចូលទៅវាគេហើយយើងបើកត្រឡប់ហោយ៉ាងច្រើនគាត់ជឿតាមតាតាមបាទតាមក្បួនបាទគ្រប់គ្រងស្ថានភាពបានយ៉ាងស្រួលទៅពេលដែលយើងចាញ់ភាពឆេវឆាវបាទអញ្ចឹងបាទអរាយុទ្ធសាស្ត្រយុទ្ធសិលយុទ្ធគុណពោករួមគ្នាបាទត្រូវតែមានចិត្តសាស្ត្រឆោតបឆោតបឆោតអូកន្លែងអូយបាទបាច់ចាញ់មកអស់ហើយកីឡាករលំដាប់នំក្បួនលំដាប់នាតកាតលំដាប់អូប៉នេះបាទត្រូវប្រើយុទ្ធសាស្ត្រឲ្យបានច្រើនបាទប្រើកម្លាំងបាយអត់ងាយទេបាទមិនងាយទេព្រោះខ្លងកាត់រាប់សិបរាប់រយដងហើយមិនងាយទេប្រើបាទបាច់ប្រើដាល់បាច់ទៅទៅទីគេបានទេបាទកាន់តែចង់ឈ្នះកាន់តែចាញ់ពូនអត់លេងជាមួយទេវាយថាវាយយកបន្ទុកវាយយកព្រៀបមិនវាយយកកម្លាំងបាយទេបងរួមលេងចោលលោកជារដ្ឋបាលតាមក្បួនខ្ញុំទៅតែជួបគាត់ថាក៏ដូចជាមានភាពស្និទ្ធស្នាលនឹងកលាញ់ខាងក្បែរយើងច្រើនបាទគាត់នៅបរិរម្យគាត់មិនទៅជាចង់វាឲ្យកម្ពុជាយើងត្រឡប់ទេបាទលំលំគាត់វាទេបាទគាត់ប្រលែងដល់ទឹកទី2ទីទឹកកន្លងមកពិតជាជក់ចិត្តមែនតើឥឡូវនេះក្រុមហ៊ុន ISI Steel បានលើកទឹកចិត្តឧបត្ថម្ភក្នុងម្នាក់ចំនួន150,000រៀលបាទទឹកទី3ជាទឹកចុងក្រោយហើយតើមើលទៅហុចកីឡាករកម្ពុជាតាមទាន់នឹងក្បួនទេព្រោះពេលវេលាមានតែ3ទឹកទេនឹងក្បួនចង្វាក់ត្រងរបស់គេគឺបានផលល្អតែពេលវេលាមានតែ3ទឹកអ្វីក៏អាចកើតឡើងបានដែរបាទអ្វីក៏អាចកើតឡើងបានដែរ3នាទីចុងក្រោយនេះលោកហុចទៅតែធ្វើអ្វីម្យ៉ាងដើម្បីឈ្នះតាមក្បួនត្រូវតែប្រឹងធ្វើអ្វីម្យ៉ាងដើម្បីឈ្នះម្ដងទៀតបាត់ឯងមានព្រៀបតិចតួចមិនទាន់ថាមានព្រៀបខ្លាំងទេពេលវេលានៅសល់អូយម្ដាយរបស់លោកហុចវិញហើយចូលទៅមុខតាមក្បួនសើចហើយញឹមដាក់អូយថាអត់បញ្ហាតាមមួយជើងតែកំពុងរបស់តាមក្បួនដោតជាប់បាទមិនអោយទៅហូចរឿរួចទេដោតឲ្យចាប់ព្រាកជាប់តែម្ដងញ៉ាកណ្ដាលលោកជារិទ្ធបំបែកតាមក្បួនមិនចូលចិត្តប្រើឲ្យគេប្រាត់កាយមើលខ្លួនទេបាទចូលចិត្តវាយចង្អាយចង្អាយប្រយោលប្រយោលបាទជើងគាត់ក៏ធន់ដៃគាត់ក៏ធន់អញ្ចឹងអ្នកប្រើកាយល្មមល្មមចូលគាត់មិនចោះទេដូច្នេះយើងត្រូវតែមានចិត្តសាស្ត្រផ្សេងផ្សេងអូយការទាត់ចន្ទល់របស់តាមក្បួនពុតជាល្អ
ខណៈដែលសុខហត់ជាយមហក់ចូលកត្រោងវាយទៅលើគាត់អូពីគាត់កាត់តែនេះអត់ដៃអត់ខែមទេនាំក្រមួនវាយមួយឲ្យប្រឡេចោលបើវាយខែមទៀតអាចធ្លាត់ជាមួយនឹងកែងរបស់សុខហត់ព្រោះនៅពេលដែលគេចាប់គាត់ជាប់អូយអូយបានដូចជួបជម្រាបហើយថានាំក្បួនមិនមែនជាកីឡាករដែលចូលចិត្តទីលាក់ទេគាត់វាយតាមដំណើរហើយក៏បាច់របស់គាត់បើសំស្មនឹងសមត្ថភាពនិងរូបរាងរបស់គាត់តែមើលទៅខូចកីឡាករកម្ពុជារបស់យើងក៏ជាក្បាច់ស្ដាយរបស់គាត់មួយបែបគាត់ធ្លាប់ជួបច្រើនណាស់ទៅខូចបរទេសច្រើនណាស់តែច្រើនជាងគេគឺថៃតែម្ដងអញ្ចឹងល្មមល្មមអាដូចជាមិនបាច់តមយូរទេអូយទៅហត់ប្រើកែងតែនាំក្បួនចូលគៀកមិនឲ្យប្រើកែងបានទេបើតែភ្នែករបស់គាត់ល្អមែនតើអាកិច្ចតែនេះក៏គាត់ដែរចូលគៀកបាត់បាត់អត់អត់អាចប្រើកែងជាមួយនាំក្បួនបានទេបាទច្បាស់ណាស់គាត់ចេញមួយមួយច្បាស់ហ្នឹងវាយថយវាយថយអត់ចូលជាមួយទេចុះទៅធ្វើអីម្យ៉ាងដើម្បីបញ្ឆោតឲ្យនាំក្បួនរត់ទៀតអត់3ទឹកទេអ្នកទាំងពីរពិតជាល្អមែនទែនក្នុងនោះចៅក្រមទាំង5រូបបានផ្ដល់ពិន្ទុដោយគ្នាដូច្នេះលទ្ធផលគឺស្មើគ្នាបាទហើយក៏សូមគោរពខាងក្រុម